ងដៃសាពេះលោកកុំសិនបាទីកាស្លាតាអុយអើកុយលកាយចឹងទៅខ្ពស់លើកដៃសំពះឡើងហើយព្រមទាំងតអ្នកម៉ាក់លោកប៉ាបាទសូមឲ្យពោកូនផងអាញាផងលោកប៉ាទៅឲ្យពោកូនដាក់ចុះមកដាក់ចុះមកទៀតដាក់ផ្កាស្លាចុះកូនលើកដៃសំពះទទួលពរបាទចាំសូមពរជ័យបាទតិចជុំពីមេដាបាទសុខខៀវខ្ញុំក៏សូមប្រសិទ្ធិពរសួស្តីជំនួសដែរណាសូមឲ្យបានជោគជ័យសេរីសួស្តីជ័យមង្គលរួមរស់ជាគូគាត់ពរពិស័យជាមួយគ្នាគូព្រះយាស្វាមីសុខសានតទៅកំបីក្លៀងក្លៀតឡើយថ្វាយបង្គំ3អង្គទៀត1 2 3អរសូមលើកការស្លាជាមកលោកមហាហើយសូមផ្ដល់ពរជ័យផងបាទអរគុណសូមលោកជំទាវមេត្តាជួយដឹកដៃជាមួយយកកូនកន្លោះកូនងុំចេញបន្តិចសិនសូមផ្ដើមកម្មវិធីតាម